បុតមើលឃើញផលផលអីគេវាបើសិនជាយើងលេងតន្ត្រីផងរៀនផងបុតថាវាអត់ប៉ះពាល់ដល់ការរៀនហើយវាមានជួយដល់ការរៀនយើងអត់អានេះបើតាមដំបងហ្មងខ្ញុំមិនដែរសង្កេតឃើញអត្ថប្រយោជន៍បានមកពីការលេងតន្ត្រីហ្នឹងឯងតែដល់ពេលយូរយូរទៅខ្ញុំយល់ឃើញថាពេលយើងលេងតន្ត្រីហ្នឹងក៏វានិយាយថាជួយដល់ការសិក្សាយើងខ្លះដែរអានេះអាចមានថា indirectly វាអត់ជួយផ្ទាល់ហ្មងទេតែក៏វាអាចជួយទៅលើនិយាយថា soft skill យើងខ្លះដែរដូចឧទាហរណ៍ខ្ញុំលេងខ្ញុំហៀម channel ហើយខ្ញុំហៀមជា classical music ទៀតអញ្ចឹងក្នុងមួយទឹកខ្ញុំទៅជួបគ្រូតែម្ដងឯងទៅជួបគ្រូហៅចុងសប្ដាហ៍អញ្ចឹងពេលទៅជួបម្ដងម្ដងហ្នឹងគាត់តែងឲ្យ homework ឬក៏ឲ្យហៅថា piece អាបត់ដែលយើងត្រូវលេងហ្នឹងថាអាទិត្យក្រោយជួបគ្នាហ្នឹងហ្នឹងហ្នឹងថាយើងត្រូវលេងដល់កន្លែងណាកន្លែងណាអញ្ចឹងដល់ពេលអញ្ចឹងមក of course គាត់នឹង expect ថាអាទិត្យក្រោយយើងចេះដល់ប៉ុណ្ណឹងហើយអញ្ចឹងក្នុងអាទិត្យហ្នឹងខ្ញុំត្រូវ set កាលវិភាគឬ set plan អូខេថ្ងៃនេះត្រូវលេងដល់ប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះចឹងក្នុងអាទិត្យហ្នឹងលេងដល់កន្លែងដែលគាត់ចង់បានចឹងអាចំណុចហ្នឹងឯងវាបរិញ្ញខ្ញុំអំពីការរៀបចំ schedule ឲ្យបានត្រឹមត្រូវ set plan ឲ្យបានត្រឹមត្រូវចំណុចទី2ហ្នឹងបើគាត់អ្នកលេងតន្ត្រីគាត់យល់ហើយគាត់យល់ខ្ញុំនិយាយហើយគឺអត់ធ្មត់បរិញ្ញពីការអត់ធ្មត់ច្រើនដោយសារតែតន្ត្រីវាមិនមែនស្រួលទេទោះយើងមានដងឬក៏យើងបកែមិនក៏ដោយក៏វាអត់ស្រួលដែរចឹងដល់ពេលយើងហៀនហ្នឹងគឺវាត្រូវការការអត់ធ្មត់ខ្លាំងមែនតើបើយើងហៀនទៅចេះហើយដល់ពេលទី3ហ្នឹងគឺពាក់ព័ន្ធមួយ self discipline ដោយសារតាអូខេមុន performance ឬក៏ពេលដែលយើងទៅជួបគ្រូម្ដងម្ដងហ្នឹងគឺគាត់ expect ថាយើងចេះប៉ុណ្ណឹងហើយចឹងយើងត្រូវមាន self discipline ថាអូខេយើងត្រូវធ្វើម៉េចយើងត្រូវរៀបចំម៉េចឲ្យនិយាយថា ready សម្រាប់ performance ឬក៏ classនៅអត្តក្រោយហ្នឹងអញ្ចឹងវាជួយដល់អញ្ចឹងមិនថាពង្រឹងវិន័យផ្ទាល់ខ្លួនរបស់យើងឲ្យខនបានជាងមុនដែរអាហ្នឹងឃើញថាវាជួយច្រើនបាទអាហ្នឹងតាក់ទងនឹងអាអីនៅក្នុងខ្លួនយើងដូចបត់និយាយមិញគ្រូសង្ខេបតិចទី1ចេះបែងចែកពេលកាយភាកហ្នឹងពេលណារៀនពេលណាត្រូវលេងអញ្ចឹងវាច្បាស់លាស់អញ្ចឹងវាអត់ប៉ះពាល់ទេកុំឲ្យតាពេលរៀនក៏លេងពេលលេងក៏លេងអញ្ចឹងវាអត់មានពេលរៀនបាទហ្នឹងហើយហើយមួយទៀតធ្វើយើងអត់ធ្មត់ខូសាក់រៀនលេងដែរតាហ្នឹងខូយកបុតធ្វើ idol ឡាឃើញពេល add story ខូចូលមកដែរដាច់ហ្នឹងហើយអញ្ចឹងហ្នឹងធម្មតាទេការរៀនសូត្របើហ្នឹងបើ mindset របស់ខូណាខូអត់ឲ្យប្រកាន់ថាអ្នកហ្នឹងក្មេងអ្នកហ្នឹងចាស់អីសំខាន់ឲ្យខូឃើញថាអូហ្នឹងវាជួយអាចបរៀនយើងបានខូបើកចិត្តរៀនអត់អីហ្នឹងសំបីអាក្នុង podcast នេះគ្រូរៀនបានមិនតិចទេពីបុតបាទនឹងពួកកន្លែងខ្លះវា unique ហើយវាមើលទៅអងមួយយ៉ាងតាអញ្ចឹងអាចសាកល្បងបានយើងសាកល្បងហើយឲ្យវា fit មួយខ្លួនឯងដែរបាទហើយចំណុចទី3ដូចជាវិន័យតខ្លួនថាវិន័យតខ្លួនហ្នឹងសំខាន់យើងធ្វើអីអត់វិន័យវាតអត់ទៅមុខឯងយើងចង់លេងតន្ត្រីចេះបើតែយើងលេងដាច់អត់មានវិន័យដូចចង់ទៅរៀនក៏បានអត់ចង់ក៏បានអាហ្នឹងវាអត់ទៅមុខហ្នឹងរៀនអត់ទៅមុខទេមានដឹងអត់ថានៅ startup គ្មានទេសិស្សរៀនមិនចេះ